សូមស្វាគមន៍អ្នកគុណនិយមគ្រប់ក្រុមគប Free Fire យើងទាំងអស់គ្នាថ្ងៃនេះផងដែរយើងធ្វើការមកចាប់ skin Snob M1887 អីចឹងណាអ្នកគ្នាមុននឹងយើងទៅចាប់ skin យើងធ្វើការមកក្លែមពេជ្រអីចឹងណាថ្ងៃនេះ Free Fire គេតម្លាក់អាយើងបុក10ដុល្លារបាន2000ពេជ្រអីចឹងណាអ្នកគ្នាហើយអ្នកគ្នាមកថ្មីថ្មីកុំភ្លេចជួយ like subscribe អ្នកមួយផងអ្នកគ្នាហើយឥឡូវយើងធ្វើការចូលមកចាប់ skin យើងមែនទែនណាអ្នកគ្នាមកចាប់យកមកហើយអ្នកគ្នាខ្ញុំចាប់បានមួយដើមហ្នឹងអ្នកគ្នាមិនចាប់ទេទិញហ្មងអ្នកគ្នាអា snob ឆ្អឹងពណ៌បៃតងតែឥឡូវខ្ញុំស្រឡាញ់អាពណ៌ក្រហមមួយទៀតខ្ញុំមកចាប់យកមួយទៀតអីចឹងណាអ្នកគ្នាឥឡូវយើងធ្វើការដាក់កុំឲ្យយប់យូរសបិនច្រើនអញ្ចឹងណាអ្នកគ្នាយើងទៅយើងដាក់យកដាក់យកមកបានអីគេអំបិលហើយអ្នកគ្នាអើយ2000ពេជ្រហ្នឹងបានអត់ទេជុំបានទេអ្នកគ្នាដាក់មកពឹបអត់បានទេខ្ញុំដាក់ទៀតទឹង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 អំបិលទេដែរអ្នកគ្នាអូយ ចូលតែកន្លែងអំបិលមកអ្នកគ្នាដាក់ទៀតតឹងតឹងអូបានតែ60អើយចាប់អស់មកកណោចាប់បានអត់ទេអ្នកគ្នាអើយហើយអ្នកគ្នាចាប់អស់ប្រហែលដែរអ្នកគ្នាកុំភ្លេចជួយ comment ប្រាប់ផងអ្នកគ្នា comment ក្នុង comment មកតោះឥឡូវយើងចូលការចាប់ទៀតមកអ្នកគ្នាដាក់មួយទៀតទឹងទឹងអូចូលអាដែលហ្នឹងអ្នកគ្នាបាន35ចូលបានហ្មងដាក់ទៀតមកទឹងទឹងបានអត់ អត់បានទេយើងបាន127ឥឡូវយើងធ្វើការមកដូរ hero យើងដាក់ hero bot ហ្នឹងមកឲ្យ Free Fire គិតថាយើងអ្នកមានព្រោះយើងក្រឡែមចឹងណាអ្នកគ្នាឥឡូវយើងដើរមើល hero ណា bot យើងដាក់ hero ស្រី Kelly ហ្មងអ្នកគ្នាឥឡូវធ្វើការចូលទៅចាប់វិញអា Free Fire ហ្នឹងមិនដែលមកឲ្យទេយើងធ្វើការដូរចុះដូរឡើងមកក៏ឡូវវាឲ្យមកដើមអីចាតោះឥឡូវដាក់ទឹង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 អំបិលទៀតឲ្យយ៉ាបាន130យ៉ាពេជ្រយើងសល់900ឯអ្នកគ្នាដាក់ទឹងទឹងអូអត់ទៀតហ៎ហឹម Free Fire ឲ្យមួយមកទឹងទឹងទឹងអត់ទៀតតែយ៉ាបាន150ដាក់ទៀតទឹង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 អត់ទៀតអើយកំសត់ណាស់កំសត់ជាងតួរឿងជប៉ុនទៀតទេគ្នាហឹមអើដាក់ទៀតមកយើងមកចាកន្លែងកអាមកគីឡូមានសំណាងអឺអាកន្លែងកអានេះអត់សំណាងទៀតតោះខ្ញុំដាក់មួយទៀតទឹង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 អំបិលទៀតយល់ចូលទៅកន្លែងអំបិលអញ្ចឹងណែណែឥឡូវដាក់កន្លែងកាភ្លើងអញ្ចឹងវិញអដាក់ទឹងអូយើងបាន200នេះគ្នាចិត្តបានស្តាមដើមទៀតយើងខ្វះតែ50ទៀតទេដាក់ទៀតទឹងអឺបាន100 208តើដាក់ទឹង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 2 1 3 1អើយឥឡូវយើងអស់ពេជ្រយើងធ្វើការមកដាក់ពេជ្រទៀតយើងដាក់1000ពេជ្រទៀតតោះយើងមកក្លែមមកបានប្រហែល1000ពេជ្រតោះឥឡូវយើងធ្វើការមកចាប់ទៀតអស់3000ពេជ្រតើហ្នឹងមើលបានអត់សល់ពេជ្រអត់ចាំមើលតោះឥឡូវយើងធ្វើការចុចយកចុចយកចុចយកអីបង net online ឆាតហើយតោះយើងដាក់ទឹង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 យ៉ា230ហើយយើងមើលសិន record អត់អូ record តាតើអត់ record អំបិលយកតាតើដាក់ទៀតទឹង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 អំបិលហើយយើងបាន240 10ទៀតទេឥឡូវធ្វើការមកដាក់ទៀតដាក់ដកទៀតទឹងទឹងដាក់5តាហ្នឹង100ពេជ្រជាងបាន5ទេតោះអាយ៉ាខ្វះមួយទៀតនេះគ្នាមួយទៀតមួយទៀតយើងដាក់តែមួយបានហើយចូល2អឺ Free Fire ចិត្តល្អឲ្យយើងលើសតែមួយណាគ្នាតោះ skin ដែលយើងស្រឡាញ់អែមស្រែមកអ្នកគ្នាអ្នកគ្នាស្រឡាញ់មួយណា skin ទាំង4ដើមហ្នឹងចំណែកខ្ញុំស្រឡាញ់អា skin ហ្នឹងហើយអា skin ស្នប់ខ្មោចពណ៌បៃតងនោះ skin ឆ្អឹងហ៎តោះឥឡូវយើងទិញយកហ្មងទៅស្អាតមែនណាស្អាតណាឡើងក្រហមហ្មងហើយគ្រីមសតទុកមួយតោះឥឡូវធ្វើការចេញមកចេញមកយកពេជ្រយើងសល់800ឥឡូវធ្វើការមកដាក់ skin សិនសល់800ហ្នឹងយកទៅណានេះតើយើងមើល skin ខ្ញុំកថោមានអាស្នប់ពីក្រាប់ពីដើមហ្នឹងចំណាយលុយអស់ឡើង40រៀល30រៀលជាងបានតែពីដើមហ្នឹងអ្នកគ្នាយ៉ាស្អាតមែនទែនអើយស្អាតណាស់ហើយវីដេអូយើងក៏មានប៉ុណ្ណឹងដែរអ្នកគ្នាbye bye ជួបគ្នាក្នុងវីដេអូក្រោយ bye bye អ្នកទាំងអស់គ្នា។